អញកាលនៅបួសណាកាលនៅ ចង់ បួស សួរអញ្ចឹងហ៎ ហ្នឹងហើយធ្លាប់ជួបខ្មោចជួបអីអត់អីទេ ហ្នឹងហើយអឺរឿងនេះគឺវាមានពិតប្រាកដមែនណាបងប្អូនហើយខ្ញុំជឿថាអ្នកដែលធ្លាប់បួសដូចខ្ញុំណាអ្នកធ្លាប់បួសដូចខ្ញុំភាគរយ90%ណាខ្ញុំថាប្រហែលជាជួបដូចខ្ញុំដែរ ធ្លាប់ជួប ទើបជួបដូចខ្ញុំដែរខ្ញុំបួសខ្ញុំបួសបានច្រើនឆ្នាំដែរអញ្ចឹងខ្ញុំជួបជួបបទពិសោធន៍នឹងពិតប្រាកដរឿងហ្នឹងហ្នឹងរឿងឃើញខ្មោចខ្មោចលងខ្មោចសកត់អីហ្នឹងណា បាទ គឺពិតប្រាកដមែន បាទបាទ ហ្នឹងហើយខ្ញុំជឿថាអ្នកដែលធ្លាប់បួសនឹងជួបដូចខ្ញុំអញ្ចឹងខ្ញុំនិយាយទៅអាចថានឹងសង្ឃឹមថាត្រូវចិត្តអ្នកដែលធ្លាប់ជួបដូចខ្ញុំទៅចោះហ្នឹងហើយ ហ្នឹង កាលនោះខ្ញុំទៅរៀននៅប្រសង់ខ្ញុំនៅប្រសង់នៅជាលោកខ្ញុំទៅរៀននៅឯចាំងពូខ្ញុំទៅរៀននៅឯវត្តមួយហ្នឹងតែសុំមិនបញ្ចេញឈ្មោះទេហ្នឹងហើយ ហ្នឹងហ្នឹងបាក់ប៉ល់សាសនា វត្តហ្នឹងវត្តហ្នឹងគេលក្ខណៈដូចថាវត្តគេលេងអាគម អូ លេងអាគមដូចថាមានលោកចាក់ទឹកលោកគ្រូធំធំលោកចេះសីមាចេះដោះអំពើដល់អីចឹងហ៎ហ្មង បាទ ដល់ពេលអញ្ចឹងវត្តហ្នឹងវាទៅជាវត្តមួយដែលថាលក្ខណៈថាវត្តអឋានអឋានបរមីវត្តអីវាធំណា សបូរអ្នកមន្តអាគម ហ្នឹងហើយបងអើយបងប្អូនហើយនិយាយពីយើងទៅសុំព្រះអង្គលោកនៅព្រះគ្រូចៅតកានៅយប់មុនដំបូងនិយាយរឿងយប់មុនដំបូងចុះ បាទ គាត់ទៅធ្លាក់ក្បាលប្រលប់ងងឹតមកយើងចាប់ដើមញួរដៃញួរជើងបងខ្លាចខ្លាចកន្លែងហ្នឹងបណ្ដោយខ្លាចឃើញកត់នោះខ្លាចកត់ហ្នឹងកត់កត់ប្រសង់ណា ខ្លាចកត់បដ ாய் គឺធ្វើឲ្យយើងខ្លាចធ្វើឲ្យយើងខ្លាចហើយយើងជាប្រសង់ហើយយើងខ្លាចទៀតណា បាទ ធ្វើឲ្យយើងខ្លាចណាអឺដល់ពេលយប់ខ្ទង់ប្រហែលជាម៉ោង10នៅយកអត់ទាន់សឹងលក់អេយកអត់ទាន់សឹងលក់អីណាបង បាទបាទ យើងនៅគេថានៅគិតច្រើនធ្វើដំណើរទៅនៅវត្តគេឆ្ងាយមកអង្គឯងអញ្ចឹងណាគឺគិតច្រើនទៅដេកលក់ទេតែយើងគ្រាន់តែយើងបិទភ្នែកគិតក្នុងគណៈពេលហ្នឹងវាខ្ទង់ម៉ោង10ចូលម៉ោង10 បាទ ស្រាប់តែលើក្រែយើងដែលយើងកំពុងតែសឹងហ្នឹងណា បាទ មកដាក់គូនអង្គុយលើក្រែយើង អូ នោះសូទៅព្រឹបចឹងម្ដងហ៎ បាទបាទ អាហ្នឹងបើថាអ្នកដែលអ្នកដែលធ្លាប់បួសខ្ញុំថាអាចជឿ បាទអ្នកដែលធ្លាប់ជួប អ្នកដែលធ្លាប់ជួបគឺជឿហ្នឹងហ្នឹងធ្លាប់ជួបគឺជឿ ក៏ប៉ុន្តែមិនជឿយើងកុំប្រមាទណាវាមានបិទប្រកបគ្រាន់តែគ្រាន់តែអង្គុយលើក្រែយើងព្រឹបដែលយើងកំពុងអាសឹងបិទភ្នែកហ្នឹងយើងងើបកត្រាក់មកងើបកត្រាក់មកបើសិនអសក់វែងគឺកញ្ញាញ់សក់ហើយតែវាសក់វាខ្លី សនា យើងលោ កោអស់ហើយ យកវាអាចង់បាត់មាត់បាត់កខ្លួនឯងណាតែខំប្រឹងទប់ស្មារតីណា បាទ អុចងើបអុចទៀនអត់មានភ្លើងពូលទេយើងងើបអុចទៀន បាទបាទ តែវាអត់មានអីទេតែប្រកាសថាវាលងពិតប្រកបពេលអញ្ចឹងទៅយើងក៏សូត្រមន្តសុំចាស់ទឹកចាស់ដីហ្នឹងណា បាទ ទៅក៏បាត់មួយផ្លេត បាត់មក បាត់មួយផ្លេតណាអត់ទាន់បាត់មែនទេណាព្រឺសម្បល់ នំមកទៀត អូយបងប្អូនព្រឺសម្បល់ នំមកទៀត ហើយបន្ទប់ហ្នឹងវាមានកញ្ចក់វាមានកញ្ចក់ដូចចឹងហ่ะ បាទ ពិតប្រកបណាអត់និយាយរឿងលេខសើចទេអ បាទ ត់កុហកអីនឹមតែបាបទេ បាទ ស្រាប់តែអាកញ្ចក់ហ្នឹងណាដឹងមិនទេបុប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 អាហ្នឹងមកយប់ហ្នឹងអត់បានដេកអត់បានសឹងទេព្រោះចាំ អាអាខ្លាចក៏ខ្លាចយើងមិនដឹងធ្វើម៉េចវាយើងម្នាក់ឯងណាម៉ងឯងណាចក់ហ្នឹងបុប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 រួនទៅកញ្ចក់ឲ្យដើរកាត់ទៀតយើងក៏ចាប់ផ្ដើមសូត្រមន្តម្ដងណា បាទ សូត្រមន្តមុនដំបូងយើងគាត់តែសុំឥឡូវយើងសូត្រមន្តយើងសូត្រមន្តទៅបានបាត់តែបាននៅអត់ទាន់សឹងទេណានៅនៅគិតនៅគិតឥឡូវឯង មកស្មានណាទៀត ហើយមិនមែនតែមួយថ្ងៃហ្នឹងទេកន្លះខែបានឈប់ខ្លាចបន្ទប់ហ្នឹង បាទ អញ្ចឹងមានន័យថាវត្តហ្នឹងលោកដូចថាលោកចេះមុនអគុំចងអឋានចេះដោះចេះអីចឹងអញ្ចឹងវាមាន បាទបាទ ពលឹងអីលោលឹបយើងច្រើនអញ្ចឹងណា បាទ អាហ្នឹងប៉ុណ្ណឹងណាបងប្អូនណាអាហ្នឹងរឿងនៅដែលជួបផ្ទាល់ រឿងពិតរឿង ពិត ពិត ប្រកបមែនណា រឿង គឺថា រន្ធត់ អូ អស់តោះស្ទើរថាស្ទើរថាទ្រាំមិនបានក៏ប៉ុន្តែវត្តហ្នឹងនៅបានដល់ទៅ73ឆ្នាំ ហើយបើខ្ញុំនៅមិនបាន 3ឆ្នាំ នៅតកប់ បើសិនជាខ្ញុំខ្ញុំនៅមិនបានទេ ខ្ញុំនៅបាន73ឆ្នាំ អូ គឺនៅបានហ្នឹងប៉ុណ្្នឹងហើយបងប្អូនណាហ្នឹងហើយចាំពេលក្រោយទៀតខ្ញុំនឹងនិយាយរឿងពិតទៅមុខទៀតដល់ជួបទៀតអានេះវាជាមួយចំណែកតូចមួយ